ទីបំផុតបំបែកសំណុំរឿងម្ចាស់ clinic យកសាក់សពភៀវរុំកុនតែលរួចយកទៅប្លងចោលក្រោយប្រតិកម្មឆ្នាំស្លាប់នៅទីបំផុតសមត្ថកិច្ចបានបំបែកសំណុំរឿងករណីប្រទះឃើញសពស្ត្រីជនជាតិកូរ៉េត្រូវបានគេរុំកុនតែលរួចយកទៅប្លងចោលក្នុងរណ្ដៅដីជីកដាក់លូមួយកន្លែងនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានហើយគឺកើតចេញពីផែនការពីអ្នកប្តីប្រពន្ធជនជាតិចិនដែលជាម្ចាស់ clinic ពីគ្រោះជំងឺប៉ខាងដែលបានព្យាបាលស្ត្រីរងគ្រោះខាងលើបណ្ដាលឲ្យប្រតិកម្មថ្នាំប្រកាច់ស្លាប់ក្នុង clinic របស់ខ្លួនរួចជាយាមបិទបាំងហេតុការណ៍នេះដោយយកសាកសពស្ត្រីរងគ្រោះទៅប្លុងចោលតែម្ដងស្ត្រីរងគ្រោះមានឈ្មោះ Bin A Yong ភេទស្រីអាយុ33ឆ្នាំជនជាតិកូរ៉េចំណែកជនសង្ស័យជនជាតិចិនពីអ្នកប្តីប្រពន្ធម្ចាស់ clinic ពីគ្រោះជំងឺប៉ខាងមានឈ្មោះ Lai Wei Xiong ភេទប្រុសអាយុ30ឆ្នាំនិងឈ្មោះចៃហ៊ូជួនភេទស្រីអាយុ39ឆ្នាំប្រតិបត្តិការនេះធ្វើឡើងក្រោមការចងអល់បង្ហាញពីអាយដាមនាយដាមសំណីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិហើយលោកអាដាមសណីឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រំមទ័នដឹកនាំដោយលោកអាដាមសណីត្រីហ៊ុនមនីរតនិងលោកវរៈសណីឯកហែមបូណាអនុប្រធាននាយកដ្ឋាននគរបាលព្រំមទ័នបានដឹកនាំកម្លាំងជំនាញរបស់នាយកដ្ឋាននគរបាលព្រំមទ័នដឹកនាំសហការជាមួយស្នងការដ្ឋាននគរបាលខេត្តកណ្ដាលនិងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញផាត់ខ្លួនជនសង្ស័យ2នាក់ប្តីប្រពន្ធនេះនៅថ្ងៃទី11ខែមិថុនាឆ្នាំ2023នៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2023នៅវេលាម៉ោង 17:54 នាទីជនរងគ្រោះបានចូលមកសម្រាកព្យាបាលនៅ clinic របស់ខ្លួនហើយជនរងគ្រោះបានធ្វើការព្យាបាលដោយដាក់សេរ៉ូមប្រភេទ Xiang Li Yong Su អស់ចំនួន2ផ្លោពេលនោះជនរងគ្រោះស្រាប់តែប្រកាច់ស្លាប់នៅក្នុង clinic របស់ពួកខ្លួនតែម្ដងជនសង្ស័យបានសារភាពបន្តថាឃើញដូច្នេះខ្លួនក៏បានរៀបចំយកសាកសពជនរងគ្រោះរុំកុនតែលពណ៌ក្រហមរួចចងខ្សែជា3កង់ហើយដឹកសពជនរងគ្រោះតាមរថយន្តចេញពី clinic របស់ខ្លួនដែលមានអាសយដ្ឋាននៅសង្កាត់បឹងកេងកងទី1ខណ្ឌចំការមូនរាជធានីភ្នំពេញឆ្ពោះទៅព្រៃហូផ្លូវជាតិលេខ2ចុះតាមខ្លងទ្វារបូរីកាំងមេងយកទៅទម្លាក់ចោលបែមាត់លូស្ថិតនៅក្នុងភូមិឆ្មាពួនឃុំជើងកើបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលតែម្ដងបច្ចុប្បន្ននាយកដ្ឋាននគរបាលព្រំមទ័នកំពុងកសាងសំណុំរឿងបញ្ជូនជនសង្ស័យទាំងពីរនាក់ខាងលើទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់